งสัมปอนนำใบประเชียทับไตกรรมวิธีนี้เรียบจำลางโดยคณะปะสัมปอนนำใบประเชียทับไตขนมวัตถุบำนองเชี่ยนตะดอการกัดบรรทอยอำนาจรถนำใบเอาประเชียปรถมีอำนาจโดยปลายยุนกาประใบจำนวนชื่อกันลึกนำใบสำหรับวัตถุบำนองนี้กรรมวิธีสำเร็จจูงสัมปอนนำใบประเชียทับไตตามเจนพิกาพลัดโดพนักกำเนิดประเชียปรถแต่เลิกโกลทมจำนวนใบคือการยดังอัมพีประเชียทับไตกัดปฏิบัติประทอหนังสารทอสังคมกรรมวิธีสำเร็จจูงสัมปอนนำใบประเชียทับไตเมียนสายตามระยะบรรจุสมบกมุมสำเร็จประเชียปรถ FM 105 เมกะเฮิรตซ์สายเจนพิริจธนีพนมเป่งได้สายจีเรียงรอไงจับปีมังปีดาวมังใบรสิลนังเมียนกรรมวิธีสายตอลลอยพดอลอากาศอ่อยบ้องโอนประเชียปรถจดตูสัตโจลบัญเชนมาเตยุบอลหรือเจ้าตัวดังดาวตะการวิกมันในขนมกรรมวิธีนี้សូមជម្រាបសួរបងប្អូនជនរួមជាតិមិត្តអ្នកស្ដាប់កម្មវិធីសម្លេងជួងសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទាំងអស់ជាទីគោរពនិងជាទីរាប់អានថ្ងៃនេះកម្មវិធីយើងសូមលើកយកវេទិកាជួបជាមួយសមាជិកនិងអ្នកគាំទ្ររបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលបានប្រពធ្វើការថ្ងៃអាទិត្យទី18ខែវិច្ឆិកាឆ្នាំ2012ធ្វើនៅភូមិគោកថ្មីឃុំពួកស្រុកពួកខេត្តសៀមរាបមកចាក់ផ្សាយជូនបងប្អូនស្ដាប់ដូចតទៅសេចក្តីជូនដំណឹងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យសូមជម្រាបជូនដំណឹងដល់បងប្អូនសមាជិកសមាជិកានិងអ្នកគាំទ្រគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទាំងអស់ឲ្យបានជ្រាបថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនឹងរៀបចំធ្វើវេទិកាជួបជាមួយសមាជិកនិងអ្នកគាំទ្ររបស់គណៈបកដែលនឹងប្រព្រឹត្តទៅតាមពេលវេលានិងទីកន្លែងដូចខាងក្រោមនេះវេទិកាទី1នឹងប្រារព្ធធ្វើនៅថ្ងៃពុធទី28ខែវិច្ឆិកាឆ្នាំ2012នៅវេលាម៉ោង 8:30 នាទីព្រឹកគឺធ្វើនៅទីស្នាក់ការគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យខេត្តព្រៃវែងដែលមានអាសយដ្ឋានស្ថិតនៅក្នុងភូមិ2សង្កាត់កំពង់លាវក្រុងព្រៃវែងខេត្តព្រៃវែងព័ត៌មានលម្អិតសូមទាក់ទងមកកាន់ទូរស័ព្ទលេខ081 37 31 60វេទិកាទី2នឹងប្រារព្ធធ្វើនៅថ្ងៃប្រហ័សទី29ខែវិច្ឆិកាឆ្នាំ2012នៅវេលាម៉ោង 8:30 នាទីព្រឹកគឺធ្វើនៅក្នុងភូមិក្រែកជើងភូមិក្រែកស្រុកពញាក្រែកខេត្តកំពង់ចាមព័ត៌មានលម្អិតសូមទាក់ទងមកកាន់លេខទូរស័ព្ទ097 79 29 549 និង 070 909 329សូមបញ្ជាក់ថាលោកខំវាសនាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនឹងចូលរួមជាវាគ្មិននៅក្នុងវេទិកាទាំងអស់នេះអាស្រ័យដោយបានជម្រាបជូនខាងលើបងប្អូនប្រជាពលរដ្ឋទាំងអស់អាចចូលរួមស្ដាប់បញ្ចេញមតិយោបល់ឬសាកសួរដេញដោលមកកាន់លោកវាគ្មិននៅក្នុងវេទិកាទាំងអស់នេះដោយសេរីសូមអរគុណជាបឋមខ្ញុំប្រកាសណាខ្ញុំបាទខំវាសនាសូមលំអរកាយក៏ថ្វាយបង្គំប្រគុណម្ចាស់ដែលព្រះអង្គកំពុងតែគង់ជីវិតមានក្នុងវេទិកាសាធារណៈនេះជាទីគោរពសក្ការៈសូមគោរពបងប្អូនលោកយាយលោកតាក្មួយទាំងអស់ដែលមានវត្តមាននៅទីនេះជាទីគោរពនិងជាទីរាប់អានការស្គាល់អំពីបញ្ហាមួយវាមិនគ្រប់គ្រាន់ឲ្យយើងអាចដោះស្រាយបញ្ហានោះបានទេវាទាមទារឲ្យយើងស្គាល់ថាតើបញ្ហានោះមានប្រភពមកពីណាប៉ុន្តែបើយើងស្គាល់ត្រឹមថាបញ្ហានោះមានប្រភពមកពីណាឬគល់នៃបញ្ហានោះគឺជាអ្វីវាមិនគ្រប់គ្រាន់សម្រាប់ឲ្យយើងដោះស្រាយបញ្ហានោះបានទេទាល់តែយើងលើកទស្សនៈក្នុងការដោះស្រាយបញ្ហានោះថាតើបញ្ហានោះមានប្រភពមកពីណាហើយជាទស្សនៈត្រូវដោះស្រាយយ៉ាងម៉េចប៉ុន្តែបើយើងគ្រាន់តែលើកជាទស្សនៈក្នុងការដោះស្រាយបញ្ហាមិនគ្រប់គ្រាន់សម្រាប់ឲ្យយើងដោះស្រាយបញ្ហាបានទេវាទាល់តែមានសកម្មភាពជាក់ស្ដែងដើម្បីធ្វើឲ្យទស្សនៈក្នុងការដោះស្រាយបញ្ហានោះចេញជារូបរាងឡើងចតុរារិយសាស្ត្រដែលព្រះសម្មាសម្ពុទ្ធលោកសម្រៀបក្នុងការដោះស្រាយបញ្ហាទុក្ខក៏ទៅតាមលំអាននេះដែរដំបូងដៃបុគ្គលម្នាក់ត្រូវសម្គាល់ខ្លួនឯងឲ្យបានច្បាស់ថានេះគឺជាទុក្ខ
ជីវិតកើតក្នុងលោកនេះពិតជាទុក្ខពិតប្រាកដមែនអញ្ចឹងបានលោកសម្ដែងថាអរិយសច្ចៈទី1គឺទុក្ខសច្ចៈជាធម៌ដែលបុគ្គលម្នាក់ត្រូវកំណត់ដឹងអ្នកត្រូវពាល់ឲ្យត្រូវថាជីវិតគឺជាទុក្ខបើអ្នកសប្បាយនឹងជីវិតទៅហើយអ្នកមិនទៅរកផ្លូវដើម្បីដោះស្រាយបញ្ហាកើតបើអ្នកយល់ថាជីវិតវាសប្បាយទៅហើយតើមានផ្លូវឯណាទៅដោះស្រាយបញ្ហាបើអ្នកយល់ថាជីវិតនឹងមិនមែនជាបញ្ហាទៅហើយដូចគ្នាជាមួយនឹងប្រជាពលរដ្ឋដែលរស់នៅក្នុងសង្គមនឹងបើគាត់យល់ថាប៉ុណ្ណឹងហើយចង់បណ្ណាទៀតបើគាត់យល់ថានេះមិនមែនជាបញ្ហាទេវាមានអីត្រូវដោះស្រាយបើគាត់កំពុងតែរស់នៅក្នុងភាពសុខស្រួលទៅហើយអញ្ចឹងទី1គាត់ត្រូវមើលឲ្យឃើញថានេះគឺជាបញ្ហាប៉ុន្តែបើគ្រាន់តែពាល់ត្រូវថានេះគឺជាបញ្ហាវាមិនគ្រប់គ្រាន់សម្រាប់ឲ្យយើងដោះស្រាយបញ្ហាបានទេយើងត្រូវដឹងថាបញ្ហានេះមានប្រភពមកពីណាអ្វីគឺជាហេតុពិតប្រាកដនាំឲ្យកើតបញ្ហានេះប៉ុន្តែបើយើងកំណត់ហេតុនឹងវាត្រូវហើយប៉ុន្តែយើងអត់ដឹងអំពីទស្សនៈក្នុងការរំលត់ហេតុដែលនាំឲ្យកើតបញ្ហាទេបញ្ហានេះក៏នៅតែដោះស្រាយមិនចេញប៉ុន្តែបើយើងកំណត់ថានេះគឺជាបញ្ហាដែលមានប្រភពមកពីនេះរួចហើយទស្សនៈក្នុងការដោះស្រាយបញ្ហាគឺបែបនេះគ្រាន់តែប៉ុណ្ណឹងបើយើងអត់មានសកម្មភាពជាក់ស្ដែងដើម្បីបម្រើទស្សនៈក្នុងការដោះស្រាយបញ្ហានោះបញ្ហាទាំងអស់នៅតែដោះស្រាយមិនចេញដដែលអញ្ចឹងចុងក្រោយបំផុតអ្នកត្រូវមានសកម្មភាពជាក់ស្ដែងដើម្បីបម្រើទស្សនៈក្នុងការដោះស្រាយបញ្ហាទើបបញ្ហាទាំងអស់អាចដោះស្រាយបានលទ្ធផលមួយវាជាប់ទាក់ទងយ៉ាងជិតស្និទ្ធជាមួយនឹងហេតុរបស់វាស្រុកខ្មែរយើងជាលទ្ធផលប្រទេសយើងគេចាត់ទុកជាទឹកដីសវណ្ណភូមិប៉ុន្តែទីបំផុតប្រជាពលរដ្ឋដែលរស់នៅលើប្រទេសនឹងនៅតែក្រីក្រដដែលនេះគឺជាលទ្ធផលនេះវាជាប់ជិតស្និទ្ធជាមួយនឹងហេតុរបស់វាបើអ្នកចង់កែប្រែលទ្ធផលបាច់ខាតអ្នកត្រូវកែប្រែហេតុណែអាកំណត់ហេតុហ្នឹងខ្មែរយើងច្រើនតែកំណត់ហេតុខុសស្រុកយើងលាក់មកដល់ប៉ុណ្ណឹងប្រជាពលរដ្ឋខ្មែរនិងអ្នកនយោបាយទូទៅកំណត់ហេតុថារឿងអស់នេះវាមកពីអ្នកដឹកនាំរបស់យើងមិនល្អអ្នកដឹកនាំរបស់យើងគិតប្រយោជន៍ជាប់ខ្លួនជាធំអ្នកដឹកនាំប្រទេសរបស់យើងឥតមានសមត្ថភាពដឹកនាំប្រទេសអ្នកខ្លះទៀតថាវាមកពីបរទេសជុំវិញនឹងឈ្លានពានយើងប៉ុន្តែយើងភ្លេចគិតថាគេឈ្លានពានយើងបានមេដឹកនាំនឹងធ្វើបាបយើងបានមកពីយើងវាខ្សោយពេកមកពីយើងវាល្ងងពេកណែការកំណត់ប្រភពនៃបញ្ហាដែលជាហេតុនាំឲ្យកើតបញ្ហាក៏ជារឿងរ៉ាវសំខាន់ដែលយើងត្រូវតែជែកគ្នាដែរតែយើងកំណត់ហេតុដែលនាំឲ្យកើតបញ្ហាខុសយើងដោះស្រាយក៏អត់ចេញដែរមិនចេញទៅដោះស្រាយបញ្ហាមួយបញ្ហានៅតែជាបញ្ហាតែបងប្អូនអត់ចេញទៅដោះស្រាយបញ្ហានៅតែជាបញ្ហាប៉ុន្តែបើបងប្អូនចេញទៅដោះស្រាយហើយប៉ុន្តែបងប្អូនដោះស្រាយបញ្ហាខុសក៏ដោះស្រាយមិនចេញស្រូវក្រហមមកពីអត់ទឹកបងប្អូនមិនយល់ពីហេតុដែលនាំឲ្យស្រូវក្រហមបងប្អូននឹកឃើញថាមកពីក្រាភ្លើងឯណាស៊ីនោះដល់ពេលអញ្ចឹងបងប្អូនយកឆ្នាំក្រាភ្លើងទៅបាញ់វាអត់បាត់ការមិនចេញទៅដោះស្រាយបញ្ហាពិតណាស់បញ្ហានៅតែជាបញ្ហាប៉ុន្តែអាចចេញទៅដោះស្រាយហើយប៉ុន្តែដោះស្រាយប្រភពបញ្ហាខុសក៏ជាបញ្ហាដែរហើយផ្លូវខុសបងប្អូនវាច្រើនណាស់ហើយអាផ្លូវត្រូវនឹងតិចបើយើងទៅប្រឡងគេថាមានតែ2បើមិនជាប់ទេធ្លាក់ប៉ុន្តែអាចជាប់នឹងវាតិចអាធ្លាក់នឹងវាច្រើនមនុស្សយើងបើយើងអត់ត្រេះរិះពិចារណាប្រកបដោយបទពិសោធន៍ត្រឹមត្រូវទេចេញទៅធ្វើការខុស100ដងមិនទាន់ត្រូវម្ដងផងបងប្អូនអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធអដ្ឋង្គិកមៈលោកសម្រាបសមាទិដ្ឋិនៅខាងដើមការយល់ឲ្យបានត្រឹមត្រូវមុននឹងចេញទៅដោះស្រាយបញ្ហាមួយគឺជារឿងសំខាន់ណាស់ហើយការយល់ហ្នឹងបានមកពីការស្ដាប់បានមកពីការត្រេះរិះបានមកពីការអានបានមកពីការសង្កេតបញ្ហាទាំងអស់នៅជុំវិញខ្លួនរួចហើយបានជាបទពិសោធន៍ទុកជាបញ្ញាដើម្បីដោះស្រាយបញ្ហាប៉ុន្តែខ្មែរយើងស្ដាប់ក៏មិនចូលចិត្តស្ដាប់អានក៏មិនចូលចិត្តអានសង្កេតក៏មិនចូលចិត្តសង្កេតវាអត់មានចម្លែកអីទេរឿងខ្មែរវាល្ងងពីព្រោះអីអានក៏អានតិចស្ដាប់ក៏មិនចូលចិត្តស្ដាប់សង្កេតក៏មិនចូលចិត្តសង្កេតគិតតែពីជឿតែហ្មងអញ្ចឹងខ្មែរយើងធ្លាក់មកដល់សប្តាហ៍ថ្ងៃនេះ
គ្មានរឿងអីថាមិនសមហេតុមិនសមផលទេសំខាន់ណាស់ដើម្បីដោះស្រាយបញ្ហាអ្នកត្រូវទៅតាមលំដាប់លំដោយរបស់វាក្នុងការដោះស្រាយបញ្ហាបើអ្នកឃើញថានេះគឺជាបញ្ហាហើយអ្នកត្រូវរកមើលឲ្យឃើញថាបញ្ហានេះកើតមកពីអ្វីមានប្រភពមកពីណាប៉ុន្តែបើអ្នកគ្រាន់តែកំណត់ប្រភពបញ្ហាត្រូវរួចហើយអ្នកឥតលើកជាទស្សនៈក្នុងការដោះស្រាយបញ្ហាហ្នឹងក៏ដោះស្រាយមិនចេញប៉ុន្តែអ្នកលើកជាទស្សនៈក្នុងការដោះស្រាយបញ្ហាហ្នឹងហើយប៉ុន្តែអ្នកឥតមានសកម្មភាពជាក់ស្ដែងបញ្ហាក៏នៅតែជាបញ្ហាបងប្អូនមើលអ្នកប្រាជ្ញតាមតុកកាហ្វេមើលពួកនឹងបើនិយាយពីរឿងចេះហើយនឹងដឹងនឹងគ្មានណាដល់ទេបែកពពុះមាត់តាមតុកកាហ្វេនិយាយពីរឿងជាតិនោះជាតិហើយបន្ទោសគេបន្ទោសឯងដែលមិនគិតជាតិទៀតណាគាត់និយាយថាមានប្រជាប្រដ្ឋខ្លះមិនដែលគិតជាតិទេគាត់ចង់និយាយថាម៉េចគាត់ចង់និយាយថាគាត់តែបានគិតជាតិពួកផឹកឡើងបែកតប៉ែនឹងតុកកាហ្វេនោះនិយាយពីរឿងជាតិប៉ុន្តែគាត់អត់មានសកម្មភាពអីទេណាសកម្មភាពរបស់គាត់គ្រាន់តែចែកហ្នឹងណាបើយើងសង្កេតយូរទៅយើងដឹងថាគាត់មិនមែនគិតជាតិទេគ្រាន់តែគាត់ចូលចិត្តនិយាយរឿងហ្នឹងក្នុងជីវិតរបស់គាត់ចូលចិត្តនិយាយរឿងហ្នឹងនឹងក៏ជាបញ្ហាមួយដែរគាត់មិនមែនជាអ្នកដោះស្រាយបញ្ហាណាគាត់គឺជាបញ្ហាមួយដែលយើងត្រូវដោះស្រាយដែរគឺចរិតខ្មែរយើងវាអញ្ចឹងត្រូវតែដោះស្រាយបញ្ហានឹងចេញបើអ្នកកំណត់ថានេះគឺជាប្រភពនៃបញ្ហាហើយអ្នកលើកទស្សនៈក្នុងការដោះស្រាយបញ្ហាហើយសូមកុំភ្លេចសកម្មភាពជាក់ស្ដែងដែលអ្នកត្រូវធ្វើដើម្បីដោះស្រាយបញ្ហានោះបើអ្នកចង់កែប្រែផលមួយកុំភ្លេចអ្នកត្រូវកែប្រែហេតុបញ្ហាដែលខ្មែរជួបប្រទះសពថ្ងៃជាទូទៅខ្មែររុញច្រានបញ្ហានឹងចេញពីខ្លួនឯងតែអញមិនមែនជាអ្នកមានកំហុសទេអ្នកដឹកនាំបានជាអ្នកមានកំហុសបរទេសឃ្លានពានបានជាអ្នកមានកំហុសអាខ្លួនឯងនឹងអត់ខុសរហូតនឹងមានន័យថាបងប្អូនកំណត់ប្រភពនៃបញ្ហាខុសបងប្អូនភ្លេចគិតរឿងមួយភ្លេចគិតរឿងថាគេជិះជាន់យើងបានគេវាយប្រហារយើងបានគេយកទឹកដីយើងបានមកពីយើងខ្សោយបងប្អូនមើលជនជាតិអ៊ីស្រាអែលមើលកូនប្រទេសទូចមួយប្រទេសអារ៉ាប់គាត់វាយជុំវិញហេតុអីធ្វើអីអ៊ីស្រាអែលមិនបានគេគាត់វាយជុំវិញជាងយើងទៅទៀតហេតុអីធ្វើអីអ៊ីស្រាអែលមិនបានពួកអ៊ីស្រាអែលវាខ្លាំងអ៊ីស្រាអែលយកស្ថានភាពពិតរបស់ប្រទេសខ្លួនយកមកដាក់ថានេះគឺជាបញ្ហារបស់ប្រទេសខ្លួនរួចហើយចាប់ដើមដោះស្រាយនៅលើបញ្ហាជាក់ស្ដែងនោះថាប្រទេសយើងនៅលើវាខ្សាច់អត់ទឹកអញ្ចឹងដីវាអត់ជីជាតិអញ្ចឹងរួចហើយបរទេសជុំវិញគាត់វាយយើងអញ្ចឹងតើយើងត្រូវដោះស្រាយយ៉ាងម៉េចវាយកស្ថានភាពជាក់ស្ដែងរបស់ប្រទេសវាមកដោះស្រាយដំបូងដៃបំផុតនិយាយឲ្យប្រជាប្រដ្ឋអ៊ីស្រាអែលទាំងអស់ទទួលយកបញ្ហាជាក់ស្ដែងរបស់ខ្លួនយកមកជាបញ្ហាពិតប្រាកដដែលត្រូវដោះស្រាយគេថាជនជាតិអ៊ីស្រាអែលគឺជាជនជាតិមួយដែលនិយាយស្ដាប់គ្នាបានជាគេបំផុតអត់មានអគតិអីទេហើយអត់មានរៀនធម៌ពុទ្ធអគតិប្រមាណយ៉ាងអីទេប៉ុន្តែពេលស្ដាប់គឺស្ដាប់ត្រង់ស្រាប់រកមើលថាតើរឿងហ្នឹងវាមានហេតុមានផលពិតប្រាកដមែនអត់ក្នុងចិត្តហ្នឹងអត់មានបំពេញដោយខ្មែរយើងទេខ្មែរយើងរៀនធម៌ពុទ្ធអគតិមានប្រមាណយ៉ាងសូត្ររិលប៉ុន្តែសូត្រទេណាប៉ុន្តែអនុវត្តអត់ទេបងប្អូនមើលសប្តាហ៍ថ្ងៃគុំថាឈានទៅដល់និយាយជាមួយបរទេសគុំឲ្យមកបំផ្លាញខ្មែរសូម្បីតែនិយាយខ្មែរនិងខ្មែរនិយាយស្ដាប់គ្នាមិនបានផងគុំថាខាងអ្នកគ្រប់គ្រងរដ្ឋាភិបាលសូម្បីតែខាងគណៈបកប្រឆាំងហ្នឹងក៏និយាយស្ដាប់គ្នាមិនបានផងនិយាយឡើងបំពេញលៀបពណ៌ដឹងថាយើងត្រឹមត្រូវក៏ដោយប៉ុន្តែនៅតែបំពេញអញ្ចឹងបើខ្មែរយើងមិនទាន់ឯកភាពស្ដីក្នុងគ្នាដោយផ្អែកលើបាតគ្រឹះយុត្តិធម៌ទេគុំសង្ឃឹមថាខ្មែរមានកម្លាំងគ្រប់គ្រាន់ចេញទៅច្បាំងជាមួយនឹងបរទេសអ៊ីស្រាអែលបងប្អូនវាឯកភាពផ្ទៃក្នុងរបស់វារួចជាស្រេចទៅហើយមុននឹងវាចាប់ផ្ដើមទៅវាយបរទេសបើគិតពីស្ថានភាពឧបសគ្គខាងក្រៅអ៊ីស្រាអែលធំជាងយើងអ៊ីស្រាអែលទឹកដីរបស់វាជាវាខ្សាច់ប្រទេសអារ៉ាប់ជុំវិញគាត់វាយវាហើយមានចំនួនប្រជាពលរដ្ឋហ្នឹងច្រើនជាងប្រទេសអ៊ីស្រាអែលឆ្ងាយណាស់ប៉ុន្តែកត្តាដែលខ្លាំងជាងយើងគ្រាន់បើយើងគឺកត្តាមនុស្សកត្តាផ្ទៃក្នុងរបស់អ៊ីស្រាអែលគេថាជាជនជាតិមួយដែលនិយាយស្ដាប់គ្នាបានជាងគេបំផុតក្នុងលោកហើយគឺជាជនជាតិមួយដែលចេះប្រមាលទៅរកវិធានការជាក់ស្ដែងគម្រោងស្អីដែលគេចង់ធ្វើគេចេះប្រមាលរៀបចំជាផែនការប្រមាលទៅរករឿងដែលអាចធ្វើទៅកើតប្រកបនិយមជាក់ស្ដែងហើយបើដឹងថារឿងហ្នឹងធ្វើអញ្ចឹងហើយជាជនជាតិមួយបដូរផ្ដាច់ជាងគេបំផុតក្នុងការធ្វើឲ្យបានសម្រេចរឿងដែលគេយល់ថាត្រឹមត្រូវ
นองปิดพบโลกได้มนุษย์ธรรมดาเวอร์เหมือนบานนะบางคนจนเจ็ดอิสราเอลเวอร์บานอุติหอโดยจากการฮอกคาวขนมกับปูเตียบกองทัพครั้งนะในเรือปิดพบโลกเวอร์บานนี่อิสราเอลเวอร์บานบางคนฮอกขนมกับปูเตียบดับใบกับเอาราดาไปจับบานคลาสนั้นจะจะบางคนบอกใดนะบอกดานเชิญบอกอาเกียนะจนเจ็ดอิสราเอลเวอร์บานเกถ้าไปเยือนเฟื่อมันบานเรียงงอจักเปรงกับปลาฮอกให้หนึ่งเรียบจอมบำเพ็ญสับเปียบุตรดำไปเอากับปลาฮอกแต่ไว้ด้วยชอยจอกนะเนี่ยเมื่อยังไม่ก็ได้จักสร้างเอาเป็นกับปลาฮอกรวดท้ายบำเพ็ญสับเปียบุตรเกียรติไหมมันเอาเลือกระยะเป็นปรำปีเนี่ยตีคงกับปลาฮอกปันหน้าบางคนจานาเหมือนให้กับปลาฮอกกระโปรงกระต่ายผมจ้องมาจักเปรงกับบอกกับหกลังเต็มตู้กับปลาฮอกเลยบอร์เตจุ่มวิ่งสมัยแต่ผู้อรบก็เวียเปิดบ้านเดียกับวีกับบ้าจนเจ็ดอิสราเอลยัยทำมาเจ้มาเยือนเพิ่มบ้านเมียนจำเริญมวยเจ็ดคืองวบเมียนแต่มวยนั้นมาเยือนเพิ่มบ้านคืองวบกระเป๋าเขาเยือนติดเยือนไว้มาดอนใบกระติแต่ไว้อนุหายเงี้ยแต่ไว้อนุเตียดบ้านสนาจะเยือนเพิ่มมันบ้านเมียนเลยแต่มวยคืองวบให้เกณฑ์ยัยคามาเยือนตื่นมุนเกมวยจำเหียนมาเยือนเลือเกมวยจำเหียนเอาไว้ก็ได้เยือนตั้งแต่เนี่ยน้องตีซาก็ได้แต่เยือนดาวแต่มุนเกมวยจำเหียนคือเยือนตั้งแต่เนี่ยอิสราเอลเวียดนามมกเกครบจำเนียนต่างออกเกท่าเจียจนเจียมวยกำปูลเลือโลกนี่จนเจียอิสราเอลเกสังเกตเคยลักษณะใบยางได้ในเลือปีพบโลกนี้ปีบานนาคือโดยคือเจียจนเจียมวยได้หนียัยตักนิบานเจียที่บำพอดอัดเจียบำเพียนปีคือเจียจนเจียมวยได้ละอัดละอันแจ้งเรียบจอมไทยนากาประมาณแต่ดอกเพียบจากได้รวยท้ายดักไทยนากาใช่คือจะจนเจียดโดมรักแบบพดนองการอนุวัตแทนการนุกแน่ตั้งอ่อนในใช่สดเจียให้น้อมแต่ดอประเทศอิสราเอลคล้ายเตยเจียประเทศระบายเล็กบุยขนมลูกอิสราเอลบานเปลี่ยนรางวัลโนเบลเชียงมา150เปลี่ยนรางวัลโนเบลจนเจียดอิสราเอลบานรู้เนยเมียนบกหายในการรู้บักหลอกปันตายบางอนเงี้ยมาไปเจียบรัฐขมายยืงเบิ่งเมื่อเอาแต่บานซีเอาหนึ่งรวมเพชรคือรวมบานมั่งให้ติ้งสวนแบบพอดเอาแต่เอาเลยติ้งตัวยังติ้งจะเธอไอ้กบาลนะกรมทักขมายในศกขมายส่งไปแต่ขมายในการไปเชียร์กล่อมนั่งกขมายได้อายุนยอดได้ปันนองหายนักเธอบาปันนองหายนั่นมั้งเมื่อหลักเคยยังในลูกขบาลอายุนถึกกันอายุนเดียวเอาแต่เมียนจนเจ็ดขมายเติมปีศกขมายแต่ดอการไปเชียร์กล่อมเปลี่ยนเรียกาดังดอยุนเพียงมองเชียร์ให้ดัดเฟื่อเอาจนเจ็ดมวยนั่งเด็กสาวกรมประตูบอร์เตจมวิงกรมประตูเนี่ยดักนอมใบยืงขลังเกตว่าไอยืงมันกาเตพวกยืงดำใบดอกสายปัญหาในตรกขมายยืงปรังปัญญาไปเจียบรัดเอากดยลอัมพีให้แต่น้อมเอาประเทศยืงสตัวในสิ่งใดมหันตรายโดยกับไงนี่ให้อัตินาเธอบานในบางคนตัวใบกิจเคยกบเกยศหาเธอไปอัดการเรื่องนั่งเวทมเรื่องปฏิวัตินอตำรวจเราบังไปเจียบรัดขมายคนตาเราเนี่ยเจียบเราตรำเต้านะใบยืงเพื่อบานรีจำนานใบยืงเพื่อบันบานได้ขมายยืงมุกตะเจ้าศกเจ้าแสนนะครับบางคนก็จะรวยเต็งเรื่องไก่จอมจีจวนยืงเรื่องไก่จอมยกตะไบยืงไก่จอมบำพลานยืงอันนั้นเจียกตาขันใครยืงมันอาจแต่ปลายพลัวจักระบาเกบานเท่คนตายยืงอาจปลายพลัวแคบได้ในขนมกันดับใดระบายืงทำไปตุบตัวจะบุยนึงจักตะไคร้ขันใครจังบานปูยืงเป็นกันกบานเมโครมันแม้สำได้แต่รัฐบิบาเลยรัฐบิบาเฟื่อบาเรียกก็ยืงประตูเรียกเนี่ยคลาได้เกลียดจังจำนังแต่ก็ได้สลายปีไปเจียบรถเกลียดเกาตัวยืงค่ะพวกยืงเอาจากกันกบาลเมโครเดียวเรียกล้วนไอพวกอ่อนนั้นมันยังเชียมจัวใส่เตะเบี่ยมแมนขมายได้เอาจากกันกบาลเมโครตั้งเดียวขมายบองปอนเมื่อตายืงเดียวขมายหรือยืงนี่ยัยดับใบเอาขมายพร้อมกับตัวยกสถานเพียบปัตตบักล้วนเกทัดดังล้วนทะลึงงกงนังเจบางบองปอนนะมันนึกว่าตัวใบจะหลงงงปันนาก็ได้ปันตายปามนุษย์นั้นนะกว่าล้วนไอหลงงงปันนักดังทะลึงงปันนังอนาใจดังถัดใจเกขวัญบาจินอันสองนัดดังตะเกขวัญบาจินอันสองนงอันอ่อนปันนาดังสะอ่อนปันนังมนุษย์จังแกหามนุษย์ใจแกหามนุษย์กว่าล้วนไอมาอ่อนดังอ่อนก้มตะเฮินจะเป็นนายืนเรียนกำลังดอกหุ่ยทายยืนสมานแต่เรียนกำลังมาใช้ล้างแต่จะบังแต่จันให้ขมายยืนมาอวดจังปูดยืนก็มาอวดจังปูดบัดได้คือจังอวดเจือโจจังยามก่อนจังเมินก่อนจังขมายก่อนจังปันตายใบยืนเจียมนุษย์ได้พร้อมแต่ตัวยกาปิดบักล้วนยืนกลางดังกลางบักล้วนยืนสาวดังสาวแกหามนุษย์กว่าล้วนไอดังล้วนทะลึงงงกงนังเจตาน
ឲ្យតែខ្មែរខ្លាយទៅជាមនុស្សដែលស្គាល់ខ្លួនឯងអញ្ចឹងណាបងប្អូនហើបហើយប្រទេសខ្មែរហើបហើយមានចំណុចដែលចាប់ដើមក្នុងការអភិវឌ្ឍពិតប្រាកដហើយជីវិតនៅតែរស់បងប្អូនការងារត្រូវតែធ្វើការតស៊ូត្រូវតែមានលិចទូកកដាលសមុទ្រទៅហើយដឹងហែទៅណាទេងាប់ហ្មងតើជីវិតនៅតែមានដង្ហើមត្រូវតែតស៊ូហ្មងទោះបីជាប្រទេសយើងវាខ្ទេចខ្ទាំដល់កម្រិតណាក៏ដោយឥឡូវយើងមិនទាន់ងាប់ផងជីវិតនៅតែរស់នៅតែមានការងារធ្វើអញ្ចឹងទោះបីជាយើងលិចទូកកដាលមហាសាគរងាកទៅជុំវិញអត់ឃើញកោះអត់ឃើញត្រើយក៏យើងទៅតែប្រឹងរហូតដល់ដំណាក់កាលចុងក្រោយទេជីវិតនៅតែរស់នៅតែមានសេចក្តីសង្ឃឹមអញ្ចឹងប៉ុន្តែមិនមែនសង្ឃឹមដោយអត់មានការត្រេះរិះពិចារណារកហេតុផលគួរឲ្យសង្ឃឹមទេណាអិនសាញគាត់និយាយថាសោកនាដកម្មធំបំផុតសម្រាប់ជីវិតគឺចិត្តតស៊ូដែលបានស្លាប់បាត់ទៅហើយនៅពេលដែលជីវិតនៅរស់នៅឡើយបងប្អូនស្ដាប់កតិរបស់គាត់មើលសោកនាដកម្មធំបំផុតរបស់មនុស្សគឺចិត្តដែលតស៊ូនឹងវាស្លាប់បាត់ទៅហើយនៅពេលដែលមនុស្សនឹងនៅរស់នៅឡើយមនុស្សអញ្ចឹងណាបងប្អូនងាប់ទាំងរស់គេជីកគេជន់គេសកត់គេសកិនរំចាំថ្ងៃងាប់ពួកអីសបកខ្លួននឹងវាធ្វើតាមចិត្តបើសបកខ្លួននឹងនៅរស់ប៉ុន្តែចិត្តវាស្លាប់បាត់ទៅហើយតើជនជាតិនឹងវាទៅជាស្អីកើតបងប្អូនបើស្នាជាបងប្អូនពិចារណាអំពីការងារដែលលំបាករួចហើយយើងធ្វើបានសម្រេចបងប្អូនសប្បាយចិត្តណានឹកក្នុងចិត្តថាការងារកប៉ិចកប៉ុករួចហើយធ្វើបានសម្រេចដូចអង្គអីអស្ចារ្យផងប៉ុន្តែការងារដែលលំបាករួចហើយយើងធ្វើបានសម្រេចសប្បាយចិត្តហ្មងបងប្អូនសុខខ្មែរគេថាការកែផ្នត់គំនិតរបស់ប្រជាពលរដ្ឋនឹងវាត្រូវហើយប៉ុន្តែគ្មានពីណាធ្វើបានសម្រេចបើយើងធ្វើបានសម្រេចសប្បាយចិត្តទេបងប្អូនការងារនេះមិនគួរឲ្យបារម្ភពេកទេព្រោះអីវាមិនមែនជារឿងរកផលប្រយោជន៍ផ្ទាល់ខ្លួនរបស់យើងក្នុងចំណោមមហាជនទេវាគឺជារឿងរបស់មហាជនដែលយើងត្រូវសង្គ្រោះមិនមែនយើងរកប្រយោជន៍ផ្ទាល់ខ្លួនក្នុងចំណោមប្រជាពលរដ្ឋយើងទេណាគឺជាការងារដើម្បីសង្គ្រោះមនុស្សក្នុងសង្គមរបស់យើងគួរមានមោទនភាពនឹងការងាររបស់យើងពិតប្រាកដប៉ុន្តែបើគ្រាន់តែយើងមានចិត្តចង់ធ្វើតែមួយមុខយើងអត់ចេះរៀបចំផែនការយើងអត់ស្គាល់ខ្លួនយើងអត់ស្គាល់ឧបសគ្គជុំវិញខ្លួនយើងថាឧបសគ្គវាមានប្រមាណហើយឧបសគ្គហ្នឹងវារៀងរើរបៀបម៉េចបើថ្មត្រូវបំបែកនឹងស្អីបើថុកបើជ្រាំបើលងតើយើងត្រូវឆ្លងកាត់របៀបម៉េចពួកគណៈបកប្រឆាំងយើងត្រូវវាយវារបៀបម៉េចពួកអ្នកសាសនាយើងត្រូវតគោះបោះបោកជាមួយវាយ៉ាងម៉េចយើងត្រូវបុកទម្លាយរបៀបម៉េចរដ្ឋាភិបាលដែលយើងចាត់ទុកជាខ្លាបះមិនបានតើយើងត្រូវបុកទម្លុះរបៀបម៉េចគេហៅមនុស្សស្គាល់កលៈទេសៈស្គាល់កាលស្គាល់វេលាណាយើងមិនចេញទៅប្រយុទ្ធពិតណាថាការងារវាអត់បានសម្រេចទេរឿងរបៀបម៉េចវានៅតែប៉ុណ្ណឹងបើយើងអត់ធ្វើផងប៉ុន្តែបើយើងទៅធ្វើយើងអត់យល់ពីរបៀបនាំទៅដល់គោលដៅទេអាហ្នឹងក៏យើងធ្វើអត់បានសម្រេចដែរអញ្ចឹងហើយបានជាពេលកាន់ក្បាលមេក្រូអត់មានរឿងបុកសម្រុកទៅរកសន្លឹកឆ្នោតទេប៉ុន្តែបុកសម្រុកទៅរកការផ្ដល់ចំណេះដឹងជាមូលដ្ឋានក្នុងការពិចារណាឲ្យប្រជាពលរដ្ឋពីព្រោះយើងយល់ថាកាលណាប្រជាពលរដ្ឋគាត់ចេះហើយគាត់មិនដើរទៅរកកន្លែងងាប់ទេគាត់អាចជួយខ្លួនគាត់បានហ្មងប៉ុន្តែយើងអាចធ្វើអញ្ចឹងបានលុះត្រាតែចិត្តរបស់យើងអត់ចង់បានផលប្រយោជន៍ផ្ទាល់ខ្លួនលុះត្រាតែយើងពិតជាចង់ជួយប្រទេសជាតិពិតប្រាកដមែនបើអ្នកណាគេមករែកអំរែកដែលយើងកំពុងតែរែកយើងសប្បាយចិត្តទៀតយើងឈ្នះឆ្នោតតែយើងបានទទួលអំរែកមួយយ៉ាងធ្ងន់ប៉ុន្តែហេតុអីបានយើងធ្វើថាព្រោះអត់អាណាធ្វើបើមានគេធ្វើយើងសប្បាយចិត្តជាងអីទៅទៀតប៉ុន្តែបើគេធ្វើនយោបាយព្រោះគិតប្រយោជន៍ផ្ទាល់ខ្លួនណាបងប្អូនអត់ឲ្យអាណាឈ្នះទេបើឃើញគេល្អជាងក៏ក្តៅក្រហាយដែរពីព្រោះគេគិតផលប្រយោជន៍បកជាធំគេមិនមែនគិតផលប្រយោជន៍ជាតិទេបើគិតផលប្រយោជន៍ជាតិបកណាឈ្នះឲ្យតែបកនោះធ្វើដើម្បីជាតិឲ្យគេទៅមុនណាសរុបមកវិញអ្វីដែលខ្ញុំចង់និយាយឲ្យបងប្អូនយល់នៅថ្ងៃនេះឲ្យបងប្អូនយល់អំពីចំណុចចាប់ផ្ដើមដែលយើងចាត់ទុកគឺជាហេតុដែលយើងត្រូវកែប្រែដើម្បីឲ្យកែប្រែលទ្ធផលយើងចង់ប្រាប់បងប្អូនថាបញ្ហានៅស្រុកខ្មែរនេះមិនមែនបញ្ហាបរទេសគ្លៀនពៀនទេមិនមែនបញ្ហាអ្នកដឹកនាំក្បត់ឆន្ទៈរបស់យើងទេបញ្ហាធំជាងគេបំផុតគឺយើងភ្លើបើកែប្រែអាហេតុដែលយើងភ្លើនឹងចេញដោះស្រាយបញ្ហាបានទាំងអស់បងប្អូនមើលពេលប្រជុំយើងនៅព្រឹកហ្នឹងប្រជាប្រដ្ឋដែលសោយផលពីសង្គមបើស្នាជាពួកយើងឈ្នះដូចឲ្យយើងធ្វើទៅជាសង្គមសុខសាន្តគាត់សោយផលដែរប៉ុន្តែមើលតែគាត់ចូលរួមអត់បើហេតុវានៅតែប៉ុណ្្នឹងទេណាបងប្អូនផលវាដោះស្រាយអត់ចេញទេប៉ុន្តែយើងចេះតែមានសង្ឃឹមថា
មនុស្សមិនមែនសត្វទេរិឆានទេវាចេះតែយល់បន្តគ្នាទៅអ្នកដែលយល់គាត់នៅមិនសុខគាត់ចេះតែបុករុកទៅដោយផ្អែកទៅលើថាអ្វីដែលយើងធ្វើនេះគឺជាផលប្រយោជន៍របស់យើងទាំងអស់គ្នាម្ដងបន្តិចថ្ងៃណាមួយសម្លេងគ្រប់គ្រងកំណត់ទស្សនៈរបស់យើងវាលើពី 50% បូក 1 ពេលនោះយើងឈ្នះហើយប៉ុន្តែបើសិនជាយើងមិនបានដល់ 50% បូក 1 ចាត់ទុកជាអកុសលសម្រាប់ចិត្តយើងតិចចុះមិនដឹងធ្វើម៉េចព្រោះអីព្រោះយើងប្រឹងអស់លទ្ធភាពហើយមិនដឹងបន្ទោខ្លួនឯងយ៉ាងម៉េចព្រោះនេះគឺជាផ្លូវតែមួយគត់ដែលយើងត្រូវចេញដំបូងដៃបំផុតណាដើម្បីឲ្យបងប្អូនមានហេតុនៅក្នុងចិត្តរបស់បងប្អូនជាកម្លាំងរឹងមាំដែលបងប្អូននឹកក្នុងចិត្តថាអញគួរតែធ្វើទាល់តែបងប្អូនយល់ច្បាស់ថាហេតុអីបានអញគួរតែធ្វើទី1បងប្អូនត្រូវយល់អំពីភាពជាម្ចាស់នៅលើទឹកដីមួយរាល់ថ្ងៃមានមនុស្សច្រើនណាស់ដែលគេបំភាន់ប្រជាប្រដ្ឋថារឿងនយោបាយនេះមិនមែនជារឿងរបស់បងប្អូនទេរកស៊ីអីរកស៊ីនោះទៅបើឈ្នះឆ្នោតមិនមែនយើងស្ទុំស្រែគេឲ្យទៅធ្វើរដ្ឋមន្ត្រីទេស្ទុំត្រូវនៅតែស្ទុំត្រូវកសិករនៅតែកសិករកម្មករនៅតែកម្មករអ្នករកស៊ីនៅតែរកស៊ីទៅប្រជាប្រដ្ឋខ្មែរល្ងងមើលភ្នែកដាប់ឮគេនិយាយអញ្ចឹងគាត់ក៏យកទៅនិយាយបន្តគ្នាពេញសង្គមទៅអាកំណត់ទស្សនៈអសកម្មបែបហ្នឹងពួកយើងវិញយើងយល់យ៉ាងច្បាស់ថាពួកយើងទាំងអស់គ្នាជាម្ចាស់អ្នកកាន់ការងារស្រុកទេសដែលគេចាត់ទុកជាអ្នកនយោបាយជាអ្នកតំណាងឆន្ទៈរបស់យើងទេមិនមែនជាម្ចាស់ប្រទេសរបស់យើងហើយក៏មិនមែនជាម្ចាស់របស់យើងដែរជាអ្នកតំណាងដែលស៊ីប្រាក់ខែយើងទេយើងប្រើគាត់ឲ្យទៅធ្វើការឲ្យយើងឥឡូវនេះគាត់ក្បត់ឆន្ទៈយើងមានសិទ្ធិស្របច្បាប់ក្នុងការរើរុះពីព្រោះយើងជាម្ចាស់បងប្អូនត្រូវពិចារណាឲ្យឃើញភាពជាម្ចាស់នេះក្នុងខួរក្បាលរបស់បងប្អូនដើម្បីឲ្យបងប្អូនមានហេតុផលសមរម្យក្នុងផ្លូវចិត្តរបស់បងប្អូនដើម្បីតស៊ូងើបប្រឆាំងជាមួយនឹងអ្នកតំណាងរបស់យើងដែលក្បត់ឆន្ទៈរបស់យើងគេបញ្យល់ថានយោបាយមិនមែនជារឿងរបស់យើងទេបើយើងគិតលេងយើងសួរតែគេវិញថាដល់ពេលងាប់អាណាហើយដល់ពេលងាប់អាណាដូចចំនួនពលពតចឹងគេនយោបាយមិនមែនរបស់យើងទេប៉ុន្តែដល់ពេលងាប់អាណាងាប់អញបើថាងាប់ដល់អញគ្រាន់តែប៉ុណ្ណឹងអញមានហេតុផលសមរម្យក្នុងការដឹងឮហើយរើរុះហ่าដល់ពេលងាប់អញដល់ពេលក្រអញនយោបាយមិនមែនជារឿងរបស់អញមិនព្រោះវាអាលុំឆ្នាំងបាយអញបើវាស្ងួតឆ្នាំងបាយអញប៉ុន្តែវានៅមានរឿងហួសពីនឹងទៅទៀតណាបងប្អូនគឺរឿងពួកយើងជាម្ចាស់លើទឹកដីហ្នឹងអ្នកកាន់ការងារប្រទេសជាតិដែលយើងចាត់ទុកជាអ្នកនយោបាយគ្រាន់តែជាអ្នកតំណាងរបស់យើងទេតើសិទ្ធិជាម្ចាស់ហ្នឹងបានដោយអ្វីអ្នកខ្លះបញ្យល់ប្រជាប្រដ្ឋថាសិទ្ធិជាម្ចាស់ហ្នឹងគេចែងក្នុងរដ្ឋធម្មនុញ្ញម្ចាស់ថ្លៃហើយបងប្អូនពិចារណាត្រង់ដឹងមើលសិទ្ធិជាម្ចាស់ហ្នឹងបានដោយសារគេចែងក្នុងរដ្ឋធម្មនុញ្ញបើទោះបីជាគេមិនចែងក្នុងរដ្ឋធម្មនុញ្ញក៏យើងបានដែរណាបងប្អូនយើងពិចារណាឃើញអត់មានពីណាទៅចែងថាប្រជាប្រដ្ឋជាធំហ្នឹងត្រូវមានដោយសារគេចែងក្នុងរដ្ឋធម្មនុញ្ញមិនមែនទេកាលពីយើងរស់នៅក្នុងព្រៃដំបងដៃទឹកដីមួយគេចាត់ទុកជាទឹកដីរបស់ស្ដេចដល់យើងពិចារណាយូរទៅថាអត់មនុស្សកើតនៅលើផែនដីទាំងស្ដេចទាំងយើងកើតដោយធម្មជាតិស្មើគ្នាពួកយើងជាម្ចាស់ផែនដីហ្នឹងមិនមែនត្រឹមតែមនុស្សទេបងប្អូនការពិតទៅស្នូកក្តាន់ជ្រូកមន់ទាវាកើតនៅលើផែនដីវាក៏ម្ចាស់ផែនដីដែរប៉ុន្តែគ្នាវាល្ងងគ្នាវាមិនបានមកតវ៉ាយើងចេះយើងដឹងយើងតវ៉ាទៅសិទ្ធិជាម្ចាស់នៅលើទឹកដីមួយមិនមែនកំណត់ដោយច្បាប់ទេគឺយើងពិចារណាឃើញថាយើងបានសិទ្ធិជាម្ចាស់លើទឹកដីហ្នឹងហ្មងដោយសារយើងពិចារណាបែបមនុស្សអញ្ចឹងបានយើងបាតកម្មបដួលរំលំរបបស្ដេចជុំវិញពិភពលោកទៅអញ្ចឹងសិទ្ធិជាម្ចាស់ហ្នឹងមិនមែនបានដោយសារគេចែងក្នុងរដ្ឋធម្មនុញ្ញណាទោះបីគេមិនចែងក៏ដោយអញទៅទាមទារឲ្យគេចែងហ្មងពីព្រោះអញពិចារណាឃើញថាអញទាំងអស់គ្នាកើតទៅលើទឹកដីហ្នឹងអញបានសិទ្ធិជាម្ចាស់ហើយបងប្អូនត្រូវរៀបចំយ៉ាងម៉េចដើម្បីរក្សាភាពជាម្ចាស់របស់ប្រជាប្រដ្ឋជាអចិន្ត្រៃយ៍តែកាលយើងបោះឆ្នោតឲ្យគេហើយនៅចង់ធ្វើជាម្ចាស់គេទៀតសួរថាតើបងប្អូនមានអំណះអំណាងហេតុផលស្អីដើម្បីបងប្អូនទាមទារសិទ្ធិជាម្ចាស់ជាអចិន្ត្រៃយ៍បងប្អូនពិចារណាទៅថាទេចុះពួកវានឹងជ្រើសរើសដោយអញឲ្យមានអូស៊ីអីផងទីប្រាក់ខែអញហើយចុះបើគ្រាន់តែឲ្យវាធ្វើធំអញបោះឆ្នោតឲ្យវាធ្វើអីតាមពិតអញឲ្យវាទៅធ្វើការងារឲ្យអញតើទីប្រាក់ខែអញតើហើយអញនឹងពីណាគេអញនឹងជាម្ចាស់ដដែលត្រង់ចំណុចនឹងហើយដែលនៅស្រុកគេប្រជាធិបតេយ្យប្រជាពលរដ្ឋគេជ្រើសរើសតំណាងរបស់គេហើយប្រជាពលរដ្ឋនឹងនៅតែជាម្ចាស់លើអ្នកតំណាងដដែលអ្នកតំណាងតែងច្បាប់ត្រូវមើលមុខរាជផងណាបើតែងច្បាប់ប៉ះពាល់ដល់ផលប្រយោជន៍រាជត្រូវចាំថារាជបាតកម្មឥឡូវហើយពួករាជជាម្ចាស់លើអ្នកតំណាងគ្រប់ប្រភេទទាំងអស់អ្នកតំណាងតែងច្បាប់ក៏ដោយ
រឿងរដ្ឋាភិបាលបន្តទៅទៀតក៏ដោយហើយមើលដល់មុខរាជផងហើយខ្លាចចិត្តរាជផងព្រោះរាជនៅតែជាម្ចាស់ហើយម្ចាស់ហ្នឹងត្រូវបានគេចែងដោយច្បាប់អត់ទេម្ចាស់ហ្នឹងគឺយើងពិចារណាឃើញហ្មងកាលពីដូនតាយើងយូរមកហើយរស់នៅក្នុងព្រៃណាស្ដេចជាមនុស្សឆ្លាតជាងគេតែងតាំងខ្លួនឯងជាស្ដេចរួចពូតប្រជារដ្ឋថាខ្លួនឯងនឹងចង់ពីឋានប្រអិនមកកោរទីទេពហើយយកពួកយើងជាបាវបំរើមកនៅលើផែនដីអញ្ចឹងទឹកដីរបស់ស្ដេចហើយយើងជាបាវបំរើរស់នៅលើទឹកដីស្ដេចអញ្ចឹងធ្វើស្រែទៅចំការលើទឹកដីគេហើយបងពុនអាកោឲ្យស្ដេចទីហើយស្ដេចបាច់ធ្វើស្រែអីទេមានប្រពន្ធរាប់ផ្លូវគិតយូរទៅគេថាកំណត់ហ្នឹងកំណត់កេងប្រវាញ់កំណត់ឈួតកំណត់ខូចប្រជាពលរដ្ឋគាត់យល់គិតពិចារណាយូរគាត់ដឹងគាត់ថាមនុស្សកើតនៅលើផែនដីទាំងស្ដេចទាំងប្រជាពលរដ្ឋគឺពួកយើងកើតតាមច្បាប់ធម្មជាតិពួកយើងជាម្ចាស់ផែនដីបាតកម្មផ្ដួលរំលំរបស់ស្ដេចទាំងស្ដេចមែនតែនទាំងស្ដេចត្រាញ់ស្ដេចអីហ្នឹងទាំងមេកសម្ព័ន្ធមេបាតកម្មឲ្យចោលទាំងអស់បានគិតជាម្ចាស់មកអត់ទាន់មានរដ្ឋធម្មនុញ្ញណាធានាសិទ្ធិជាម្ចាស់សិទ្ធិជាម្ចាស់ហ្នឹងគឺបានដោយសារការពិចារណាឃើញហ្មងអ្នកខ្លះគេនិយាយថាសិទ្ធិជាម្ចាស់ហ្នឹងតើគេចែងក្នុងរដ្ឋធម្មនុញ្ញងាត់មុនទៅចែងរដ្ឋធម្មនុញ្ញហ្នឹងយើងបានសិទ្ធិជាម្ចាស់តាមរយៈនៃការពិចារណារួចជាស្រេចត្រង់ចំណុចនេះហើយដែលប្រជាពលរដ្ឋជុំវិញពិភពលោកដែលគេរៀបចំប្រទេសគេឲ្យទៅជាប្រទេសប្រជាធិបតេយ្យគេរៀបចំប្រព័ន្ធយ៉ាងម៉េចក៏ដោយដើម្បីរក្សាភាពជាម្ចាស់របស់ពួកគេនឹងទៅលើអ្នកតំណាងជាអចិន្ត្រៃយ៍ដំបូងដៃបំផុតបងប្អូនត្រូវពិចារណាឲ្យឃើញថាហេតុអីបានបងប្អូនបានភាពជាម្ចាស់ជាមុនសិនបន្ទាប់មកទៀតបងប្អូនត្រូវយល់អំពីរបៀបនៃការរៀបចំប្រព័ន្ធដឹកនាំរដ្ឋមួយដែលរក្សាភាពជាម្ចាស់របស់ប្រជាពលរដ្ឋជាអចិន្ត្រៃយ៍មិញខ្ញុំបានបញ្យល់បងប្អូនរួចហើយអំពីថាតើហេតុអីបានប្រជាពលរដ្ឋបានសិទ្ធិជាម្ចាស់នៅលើទឹកដីមួយគិតពិចារណាយូរទៅឃើញថាប្រជាពលរដ្ឋកើតនៅលើទឹកដីហ្នឹងបានសិទ្ធិជាម្ចាស់នៅលើទឹកដីហ្នឹងហ្មងឥឡូវបើយើងបានសិទ្ធិជាម្ចាស់នៅលើទឹកដីហ្នឹងហើយឥឡូវចូលដល់ការរៀបចំរដ្ឋាភិបាលមួយដែលជារដ្ឋាភិបាលតំណាងដែលសិទ្ធិជាម្ចាស់ត្រូវស្ថិតក្នុងកណ្ដាប់ដៃរបស់ប្រជាពលរដ្ឋជាអចិន្ត្រៃយ៍សពថ្ងៃពួកអ្នកដែលគេបានអំណាចហើយនឹងអ្នកដែលគេចង់បានអំណាចទាំងរដ្ឋាភិបាលទាំងគណៈបកប្រឆាំងគេបញ្យល់ប្រាប់ប្រជាពលរដ្ឋថាប្រជាពលរដ្ឋជាធំនឹងគឺគេឲ្យមិនប្រជាពលរដ្ឋបានគេឲ្យប្រជាពលរដ្ឋហ្នឹងទៅបោះឆ្នោត5ឆ្នាំម្ដងគេឲ្យទេណាមិនយើងឲ្យគេគេឲ្យនឹងជាធំមកបងប្អូនចាណាមើលគេថាគេយកប្រជាពលរដ្ឋជាធំតែអាណាយកប្រជាពលរដ្ឋជាធំអានឹងធំជាងប្រជាពលរដ្ឋទៀតបានទៅយកប្រជាពលរដ្ឋជាធំកើតអាប្រជាពលរដ្ឋជាធំហ្នឹងប្រជាពលរដ្ឋយកវាវិញយកវាជាតំណាងមិនត្រូវចិត្តឃើញឯងដឹកនាំប្រទេសមិនស្រួលយកឯងចេញវិញអានឹងបានជាធំតាមរយៈនៃការពិចារណាអំពីច្បាប់ធម្មជាតិប្រជាពលរដ្ឋកើតនៅលើទឹកដីហ្នឹងប្រជាពលរដ្ឋបានជាម្ចាស់ដល់ពេលបានជាម្ចាស់ហើយឥឡូវរដ្ឋាភិបាលក៏បញ្យល់អញ្ចឹងវាខ្លាំងដៃអាពួកប្រឆាំងបញ្យល់ចឹងដែរគេថាណែប្រជាពលរដ្ឋជាធំហ្នឹងគឺ5ឆ្នាំគេឲ្យបោះឆ្នោតម្ដងអានឹងឲ្យធំមកគេឲ្យសម្រាប់ចិត្តរឿងអ្នកតំណាងបងប្អូនព្រមទៅខ្ញុំតាគៀងប្រជាពលរដ្ឋដទៃទៀតអត់ព្រមទេពួកខ្ញុំជាម្ចាស់5ឆ្នាំម្ដងខ្ញុំអត់ព្រមទេនៅស្រុកគេអ្នកតំណាងហ្នឹងនៅក្នុងអាណត្តិបានលោកកាតែអ្នកតំណាងហ្នឹងធ្វើទៅវាបានជាផលប្រយោជន៍ឲ្យប្រជាពលរដ្ឋសុខចិត្តឲ្យអ្នកតំណាងហ្នឹងគាត់នៅក្នុងការទទួលខុសត្រូវរបស់គាត់ក្នុងអាណត្តិ4ឬ5ឆ្នាំហ្នឹងប៉ុន្តែបើសិនជាម្ចាស់វាអត់ព្រមទេម្ចាស់វាបាតកម្មតម្លាក់ឲ្យប៉ុន្តែដើម្បីបាតកម្មតម្លាក់បានកុំភ្លេចហើយមានតលយៈភាពអំណាចរវាងប្រជាពលរដ្ឋដែលជាម្ចាស់ហ្នឹងជាមួយនឹងអ្នកតំណាងរបស់ខ្លួនបើអង្គរៈពេញដៃបើបលិទាហានគេចាត់តាំងបើមេភូមិមេឃុំមេស្រុកមេខេត្តនាយករដ្ឋមន្ត្រីចាត់តាំងទៅសាក់មើលទៅដោយសំយ៉ាងទីគាត់នាំទៅបាតកម្មក្នុងកលៈទេសៈនឹងទៅមិនលៀនអ្នកដបងឆក់មកវិញមិនលៀនអ្នកឥឡូវទៅច្រើនគុកច្រើនឥឡូវច្រើនពេកចាក់ដាក់គុកមិនទាន់បាញ់រេលឥឡូវសាក់មើលក្នុងស្ថានភាពនេះប្រព័ន្ធអត់ទាន់ check and balance ទេអត់មានតុល្យភាពអំណាចរវាងប្រជាពលរដ្ឋដែលជាម្ចាស់ប្រទេសជាមួយនឹងអ្នកតំណាងទេយើងអត់ទាន់ទៅបាតកម្មទេចាំបាច់អីបាតកម្មបងប្អូនគាត់ទៅបោះឆ្នោតដើម្បីឲ្យបានអំណាចមកខ្លួននឹងព្រមបោះផងទៅបាតកម្មឈ្នះគេគាត់ទៅបោះឆ្នោតស្រួលយកអំណាចទាំងបោះផងហើយចាំទៅបាតកម្មនៅពេលបោះឆ្នោតប្រជាពលរដ្ឋនឹងបោះឆ្នោតយកអំណាចបានហើយប៉ុន្តែគាត់មិនយល់ផងហ្នឹងស្លឹកឆ្នោតគាត់មកស្លឹកដូរបានសរុបបន្តិចបន្តួចអាខិបអាខុបអាខ្លះខំប្រឹងបញ្យល់ថាសរុប5ឆ្នាំបានតែម្ដងទេណាបើគណៈបកសិទ្ធិមនុស្សឈ្នះឆ្នោតមួយខែបាន40000គាត់បានស៊ីផងគាត់គេបញ្យល់40000ខ្ចោលហ្នឹង
con đã boss nó ao kép lấy chầm nát bóc luôn này lòng ngông ai lòng ngông cua ở cứ chẳng hắn bông ổn lòng ngông cua ở ốp mong á bây giờ mình phải ở kia dương thêm bông ổn này bóc trái mình tranh gì bông ổn trời bị cha na ở khơi hà rất kia mà chẳng nắng cứ trời tai ạc chân trai nơi thực tế ạc chân trai bông ổn này ôn cho họ thật cái tai rồi thằng thầm mình rất thằng thầm lớn cái nông vật muối thông như kì và cho bị rất thằng thầm lớn mới chập bạc bông ổn trời vô tam lầm đập lầm đòi nè đôi bông bia mùi chẳng ông có mắt hàng nưng đọc nhẹ lên ta mà nước đọc nhẹ lên nhé mà nước đọc nhẹ nó nhẹ tay cho bạc bông bia đó nè liêm mẹ buồn đọc nhẹ nó nhẹ lên rồi hai anh nhẹ chéo nhẹ tay cho bạc bia mà ao buồn đọc nhẹ nhẹ lên áp chân tê và tê muối cái đó kia đó cho bác tự nhắc khúc khom dương từng óc cái kia toa cả dương từng óc kia thở á mà dương cái kia chơi bê cà phê nơi trong sừng cung rất rồi và chia cho tay từ bông đáy nè liêm chơi cho bác cái cuốc chuông hay và chia bát ăn nó mát á vì bố cho bác nó vô mà khúc khom dương từng óc kia đó nè đó bê mình đâu bị chơi bê tới dương bắt nào rơi tầm nàng chẳng ban bê class nó sọc kế tầm nàng nâng việc xong sai của đường cho bác nâng thành lốp ăn nó mát tới và chia bát mình prớt việc bắt nào và chia mà tệ đòi và chia bát mong rất khác không mình đến không nhìn kì và tôi mà tiếp cứ cho bác bóng ổn thời tròn chầm cho bác cái đời rất khác không mình đến cái đời viên miên tầm lấy lúc ra tại phụ dương tầm ọc nia cái rốt bê ốp mà thà rất khác tầm đến tay hỏi cho bác tay hỏi ba tầm ná chia bóng ổn mình nhẹ mình cái rốt kênh giấy thà nhé anh ấy ọc rốt rất khác không luôn nhé pi nhé ọc rốt người ta nhé anh ấy ọc rốt rất khác không luôn nhé bay nhé ọc rốt người ta nhé anh ấy ọc rốt rất khác không luôn nhé ta ha sắp hiện rồi bột mùi ọc rốt hỏi rất khác tầm đến chào lấy vì phụ dương tầm ọc nia mình cái rốt rất khác không luôn nhé mình nên cả dương ọc rôm cho mùi năng rất khác không luôn nhé bóng ổn trời dùl bóng ổn chia mà chắc áo ta bóng ổn bóng ổn kia bán ha sắp hiện rồi bột mùi bóng ổn từ rơ sấy có bán này chắc bán phụ dương riêng trong chỉ dân ca bằng bay chấm nói rồi hai dòng áp thập là giao này dân ca bằng bay chấm nói nắng màu phát bóng ổn màu phải dùl là bóng ổn dùl là phải dùl cầm nắng rồi bóng ổn nắng từ riêng trong dân ca bằng bay chấm nói nắng là mấy vừa miền tây là dạng thiệp ẩm na rồi miền nhẹ can như sọc tết cho bùi năng phải chia lót để chia mà chặt vậy sọc kế cái khơi chân bóng ổn khơi chân con á biết tới tam lầm đập lầm nói áព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាការងារដែលមិនច្បោកច្បល់ជាមង្គលដល់ដំណាវាអត់មានពីណាជួយធ្វើយើងក្រៅអំពីយើងទាំងអស់គ្នាទេតែស្មានបារ៉ាក់អូបាម៉ានឹងមកស្រុកខ្មែររួចហើយបារ៉ាក់អូបាម៉ានឹងអាចធ្វើបានងាប់បងប្អូនណារឿងស្រុកខ្មែរទាល់តែដូរភាពល្ងងខ្លៅរបស់ប្រជាពលរដ្ឋចេញបានអាចដោះស្រាយបញ្ហានឹងចេញអូបារ៉ាក់អូបាម៉ាធ្វើរឿងនឹងចេញបារ៉ាក់អូបាម៉ាចេះនិយាយខ្មែរអូបារ៉ាក់អូបាម៉ានឹងមានចិត្តស៊ូមកបញ្យល់ខ្មែរទោះបីជាបារ៉ាក់អូបាម៉ានឹងអាចផ្លាស់ប្ដូររដ្ឋាភិបាលសពថ្ងៃនឹងដាក់រដ្ឋាភិបាលថ្មីចូលក៏គុំសង្ឃឹមថាខ្មែរបានស្រុកអាថ្មីនឹងទីទៀតអាថ្មីនឹងជាជាន់ទៀតឲ្យតែបងប្អូនល្ងងអញ្ចឹងបានពួកយើងចាប់ដើមស្ដាច់រឿងស្ដាច់គល់ដែលជាហេតុនាំឲ្យកើតទុកដល់ប្រជាពលរដ្ឋខ្មែរគឺប្រជាពលរដ្ឋខ្មែរល្ងងនឹងយើងបញ្យល់ឲ្យចេះដើម្បីរៀបចំប្រព័ន្ធមួយរក្សាសិទ្ធិជាម្ចាស់របស់ប្រជាពលរដ្ឋទៅលើអ្នកតំណាងជាអចិន្ត្រៃយ៍គឺជាសង្គមរបស់ពួកយើងអញ្ចឹងបានប្រធានាធិបតីនៃសហរដ្ឋអាមេរិកគេនិយាយទៅកាន់ពលរដ្ឋគេថានៅក្នុងទឹកដីនៃសហរដ្ឋអាមេរិកដ៏ធំធេងនៃយើងនេះអត់មានវណ្ណៈក៏តែសោះមានតែពួកយើងគ្រាន់តែចែកការងារគ្នាធ្វើអ្នកជាពលរដ្ឋអ្នកធ្វើការងារផ្សេងរបស់អ្នកទៅយើងជាប្រធានាធិបតីយើងធ្វើការងារផ្សេងរបស់យើងទៅប៉ុន្តែពួកយើងទាំងអស់គ្នាជាពលរដ្ឋនៃសហរដ្ឋអាមេរិកជាសង្គមរបស់ពួកយើងទាំងអស់គ្នាដើម្បីធ្វើអញ្ចឹងបានជាទស្សនៈត្រូវរៀបចំឲ្យចេញជារដ្ឋាភិបាលតំណាងតែហៅថារដ្ឋាភិបាលតំណាងលោកត្រាតែប្រជាពលរដ្ឋបានបោះឆ្នោតចំមុខរួចហើយធ្វើមិនកើតប្រជាពលរដ្ឋអាចទាញអ្នកតំណាងទម្លាក់មកវិញបានបងប្អូនណាបើបងប្អូននាំគ្នាយកខ្សែទៅតាក់ទាញឡានមកប៉ុន្តែបងប្អូនយកខ្សែទៅតាក់ទាញភ្នំមកទេរដ្ឋាភិបាលសប្តាហ៍ដូចភ្នំអញ្ចឹងកងអង្គរៈរាប់ពាន់អ្នករើសតែខ្លួនឯងប៉ូលីសទាហានណាបងប្អូនគេចាត់តាំងជាក្រុមខ្សែលហោបងប្អូនរបស់គេគុំថាតែគេឈ្នះឆ្នោតរួចហើយយើងទៅអំពាវនាវថាអូយកាន់នាយករដ្ឋមន្ត្រីអីយូរម៉េចមិនក៏មិនចោះមកគុំថាត្រឹមគាត់ឈ្នះឆ្នោតគាត់មិនចោះគាត់ចាញ់ឆ្នោតតែមិនមកព្រោះខ្សែលហោគេនៅពេញទឹកពេញដីប៉ូលីសទាហានកាន់ពេញទឹកពេញដីមេស្រុកមេខេត្តមេភូមិមេឃុំស្ថិតនៅក្រោមអំណាចនៃការចាត់តាំងរបស់នាយករដ្ឋមន្ត្រីទៀតរឿងនេះណាបងប្អូនធ្ងន់ធ្ងរណាស់មានតែប្រជាពលរដ្ឋខ្មែរទេដែលជាអ្នកអាចដោះស្រាយបញ្ហានឹងបានហើយលើកពីបញ្ហាផ្ទៃក្នុងរបស់ខ្មែរគឺបញ្ហាអន្តោប្រវេសន៍ចូលមកទៀតបងប្អូនមើលអ៊ីស្រាអែលមើលទឹក
ដីអ៊ីស្រាអែលរស់នៅសប្តាហ៍ហ្នឹងណាបងប្អូនទឹកដីប៉ាឡេស្ទីនទេអង្គការសហប្រជាជាតិបែងចែកទឹកដីប៉ាឡេស្ទីនហ្នឹងមកកណាត់ឲ្យទៅអ៊ីស្រាអែលមកកណាត់ទៀតឲ្យទៅប៉ាឡេស្ទីនវាក្តៅយើងព្រមយកអ៊ីស្រាអែលវាអត់ដីនោះគេឲ្យមកកណាត់យកហ្មងវាព្រមយកតាំងពីជំនាន់នោះប៉ាឡេស្ទីនមិនយកចង់យកទាំងអស់មិនព្រមយកតាំងពីជំនាន់1947 48អត់យកអង្គការសហប្រជាជាតិបែងចែកទឹកដីប៉ាឡេស្ទីនឲ្យអ៊ីស្រាអែលមកកណាត់ប៉ាឡេស្ទីនក៏អត់ព្រមយកដល់ពេលឥឡូវនេះប៉ាឡេស្ទីនវាចង់យកអាទឹកដីមកកណាត់របស់វាហ្នឹងអ៊ីស្រាអែលមកឲ្យមិនត្រឹមតែប៉ុណ្្នឹងទេបងប្អូនណាអ៊ីស្រាអែលក៏ជូនជនជាតិអ៊ីស្រាអែលទៅរស់នៅក្នុងទឹកដីប៉ាឡេស្ទីនកាន់តែច្រើនទៅអង្គការសហប្រជាជាតិវាដឹងដែរថាទឹកដីហ្នឹងរបស់ប៉ាឡេស្ទីនប៉ុន្តែអ៊ីស្រាអែលទៅច្រើនទៅដល់តែមកចេញដោះស្រាយវាតការសង្គ្រាមធូរឆោពេញពិភពលោកទៅអីដោះស្រាយវាអត់ចេញអាណាខ្លះហ្នឹងគ្នាស្រុកខ្មែរយើងសប្ថ្ងៃចឹងបើយើងមិនដោះស្រាយអាណាដោះស្រាយញ៉ាទៅថាអង្គការសហជាតិមកជួយបានបងប្អូនទៅមើលពេញបឹងទន្លេសាបហើយចូលមករងថ្ងៃអត់មានកដាស់អត់មានស្នាមឲ្យទៅចូលមកអាចរស់បានតែរស់បន្តិចទៀតអាណាជួយដោះស្រាយអាខ្មែរផ្ទៃក្នុងជារឿងមួយហើយប៉ុន្តែអាបរទេសខាងក្រៅខ្មែរវាឆ្លោះគ្នាវាបើកចំហឲ្យអាបរទេសហ្នឹងវាងាយចូលពេញផ្ទៃប្រទេសរបស់យើងហើយចូលតាំងពីថ្នាក់ក្រោមរហូតដល់ថ្នាក់លើជាពិសេសខាងបលិសហើយទៅហ៊ានអាបរទេសខាងកើតនៅត្រួតត្រាច្រើនណាស់រហូតដល់ច្រកអន្តរជាតិផ្សេងដូចជាពូជតុងណាទៀបរៀបយើងហ្នឹងបរៀនកបាល់ហោះហ្នឹងខ្ញុំធ្លាប់ទៅនិយាយខ្មែរឲ្យច្បាស់បលិសឲ្យហ្នឹងយកបញ្ចូលទៅក្នុងបន្ទប់និយាយយួនហ្មងបងប្អូនមើលដល់ច្រកអន្តរជាតិសំខាន់ហើយចាស់នឹងកាន់អស់ហើយខ្មែរយើងសប្បាយនឹងសរំឲ្យកម្មាលខិតប្រកបនៅតាមផ្ទះណាបាត់ដីឥឡូវកាលពីចំនួនមុនបែកប្រទេសនឹងវែកដោយសារប្រាក់ដួងឥឡូវបាត់ប្រទេសខ្មែរដោយសារសរំឲ្យកម្មាឡើយវាចេញឡើយមើលមិនចឹងប្រវត្តិសាស្ត្រចុះមកមិនចឹងបងប្អូនណាសេចក្តីថ្លៃថ្នូរដែលបងប្អូនទៀមទានៅតាមផ្ទះរៀងខ្លួនណាវាមិនស្មើនឹងសេចក្តីថ្លៃថ្នូររបស់ជាតិសាសន៍យើងទេបើជាតិសាសន៍មួយថ្លៃថ្នូរទោះបីជាយើងជាពលរដ្ឋក្រីក្រនៅក្នុងប្រទេសហ្នឹងណាក្រីក្រជាងគេបន្តិចក៏ដោយប៉ុន្តែប្រទេសយើងថ្លៃថ្នូរយើងទៅណាថ្លៃថ្នូរហ្មងប៉ុន្តែបើបងប្អូនទៀមទាមាននៅក្នុងស្ថានភាពដែលប្រទេសយើងវាអត់ថ្លៃថ្នូរបងប្អូនអត់ថ្លៃថ្នូរមិនរួចទេឈ្មោះប្រទេសរបស់បងប្អូនវាអត់ថ្លៃថ្នូរទោះបីបងប្អូនមានលុយជិះកប៉ាល់ហោះទៅលេងស្រុកគេឲ្យតែបងប្អូនអ្នកគេថាបងប្អូនខ្មែរថោកបាត់ហើយប៉ុន្តែបើប្រទេសរបស់បងប្អូនថ្លៃថ្នូរបងប្អូនក្របន្តិចមែនប៉ុន្តែគេថាមកពីណាមកពីអ៊ីស្រាអែលញាក់សាច់តែហ្មងអញ្ចឹងបានខ្ញុំថាសេចក្តីថ្លៃថ្នូររបស់ប្រទេសវាធំធេងជាងសេចក្តីថ្លៃថ្នូររបស់យើងផ្ទាល់បងប្អូនសប្ងៃប្រទេសធ្លាក់ដល់ណាធ្លាក់ដល់ណាធ្វើម៉េចឲ្យតែអញបានរស់អាហ្នឹងកំណត់ខ្លីហ្នឹងគេថាក្រអីក៏ដោយកុំឲ្យក្រកំណត់ហ្នឹងណាអាហ្នឹងចូលដល់ក្រកំណត់ហ្នឹងណាយើងសប្ងៃកំពុងតែវាយបំបាក់កំណត់របស់ខ្មែរដើម្បីឲ្យខ្មែរហ្នឹងចេះផ្លាស់ប្ដូរកំណត់របស់ខ្លួនដើម្បីផ្លាស់ប្ដូរហេតុឈានទៅដល់ការផ្លាស់ប្ដូរផលរឿងធំជាងគេបំផុតដែលយើងចាត់ទុកជាបំណងក្នុងចំណុចចាប់ដើមរបស់យើងគឺយើងចង់រៀបចំប្រព័ន្ធដឹកនាំរដ្ឋមួយឲ្យសិទ្ធិនិងអំណាចស្ថិតក្នុងកណ្ដាប់ដៃរបស់ប្រជាពលរដ្ឋជាអចិន្ត្រៃយ៍បងប្អូនមើលប្រព័ន្ធយន្តការ8ចំណុចរបស់យើងមើលបងប្អូនយល់អំពីទឹកចិត្តរបស់ក្រុមយើងផងបងប្អូននឹងយល់អំពីវិធានការរបស់យើងផងគោលនយោបាយមួយដែលល្អណាបងប្អូនជាគោលនយោបាយដែលភ្ជាប់មកជាមួយនឹងវិធានការមិនដូចកម្មសថាគាត់និយាយថាពេលគណៈបកសិទ្ធិមនុស្សឆ្នះឆ្នោតរៀបចំប្រទេសឲ្យទៅជាសង្គមប្រជាធិបតេយ្យថាយកឯណាវិធានការគោលនយោបាយមួយដែលល្អជាគោលនយោបាយមួយដែលភ្ជាប់ជាមួយនឹងវិធានការតែពេលណាគេរៀបរាប់វិធានការបងប្អូនអាចយកវិធានការហ្នឹងមកគិតត្រេះរិះពិចារណារួចឲ្យបងប្អូនគិតថាត្រូវអត់បងប្អូនមើលបេក្ខជនប្រធានាធិបតីសហរដ្ឋអាមេរិកមើលពេលដែលឈរឈ្មោះឲ្យប្រជាពលរដ្ឋបោះឆ្នោតគេយកវាទៅដេបេតអ្វីដែលវាសន្យាគេសួរវាពីវិធានការលម្អិតរាប់តាំងពីលុយបានមកពីណាលុយដែលកម្មសខាគាត់និយាយថាឃើញចេះឃើញចុះលើកស្ទួយវិស័យនេះលើកស្ទួយវិស័យនោះលុយបានមកពីណាគេសួរលម្អិតអាសួរលម្អិតហ្នឹងដឹងថាបកគលដែលសន្យាហ្នឹងបានគិតទុកជាមុនឬអត់ជនជាតិអ៊ីស្រាអែលគេថាជាជនជាតិមួយចេះប្រមាលទៅរកវិធានការពិតជាក់ស្ដែងប្រកបនិយមអាចធ្វើទៅកើតដល់កម្មសខាគាត់ថាយកហ្មងប៉ុន្តែថាយកប៉ះជាមួយនឹងប្រជាពលរដ្ឋល្ងងបានលក្ខណៈត្រឹមយើងក៏យកមកបានណាបងប្អូនពួកអីពួកប្រជាពលរដ្ឋខ្មែរយើងតាំងពីដើមអត់ចូលចិត្តចានណាទេក្បាលគាត់ទៅក្បត់អត់រលៀងអញ្ចឹងណាក្បត់អត់រលៀងយូរវាឆេះយកទៅគោះប៉ោទៅអាចដៃអត់មើលឃើញមុខក្បត់លខុញហ្មងក្បាលប្រជាពលរដ្ឋខ្មែរហ្នឹងអត់ពិចារណាទេបើគាត់ចេះពិចារណាណាបងប្អូនគាត់ចង់សប្ងៃទេសនាគាត់សួរងាប់បងប្អូនសួរងាប់ឆ្ងល់
វាខុសរឿងខុសរាវនិយាយអត់តំណងណាដូចថាប្រហែលមាត់ប៉ិនចុងមកជុលមករដូវស៊ីបាយម្ដងឲ្យចុះអាប្រហែលខែប្រហែលឆ្នាំទៀតវាស៊ីអីទៅចុងវាដាច់ពោះងាប់បើវាមិនបានស៊ីម្ដងនឹងវាងាប់ឲ្យវាអត់ពី3រដូវឲ្យវាងាប់ប្រហែលដាច់ពូជស្លាក់ទៅមកអាសត្វចង្រៃអញ្ចឹងឲ្យវាស៊ីទៅអីយើងគិតអញ្ចឹងណាប៉ុន្តែប្រជាប្រដ្ឋខ្មែរអត់ដែលត្រេះរិះពិចារណាទៅស្ដាប់ជឿយកបើថានៅតែទំលងនឹងទេថាបងប្អូនបាត់ទេខាងបងប្អូនមើលឡាយនៅតាមសាលាឃុំអាណាដែលលឺបងប្អូនតុងជ័យយួនមួយតុងជ័យឡាយមួយដីខ្លួនឯងសោះហ្នឹងហើយពេលប្រជុំម្ដងនិយាយតែភាសាយួនហើយយើងតែនិយាយថាម៉េចបើប្រជាប្រដ្ឋឡាយគេបន្តបាផងបន្តិចទៀតដល់យើងណាបងប្អូនយួនសប្ថ្ងៃវាទុកប្រទេសយើងដោយកពះទី2របស់វាចង់កពះទី1ផងបងប្អូនមិនបាច់មើលអីទេមើលតែវិស័យកសិកម្មចុះប្រជាប្រដ្ឋខ្មែរគេថា 80% ជាកសិករហើយធ្វើចំការដាច់ចិត្តធ្វើស្រែច្រើនបងប្អូនមើលរបៀបធ្វើស្រែរបស់ខ្មែរយើងមើលជីទិញមកពីណាយួនលក់ជីច្រើនជាងគេបំផុតលក់ឆ្នាំបាញ់សម្រាប់សត្វល្អិតលក់សាំងឲ្យខ្មែរហើយប្រមូលទិញផលស្រូវពីខ្មែរទៅវិញស្រួលតែហ្មងបងប្អូនណាខ្មែរយើងមានដីស្រាប់មានកម្លាំងសម្រាប់ធ្វើស្រាប់យួនមិនបាច់ជួលដីខ្មែរផងយួនមិនបាច់ជួលកម្លាំងខ្មែរទៅធ្វើផងខ្មែរធ្វើខ្លួនឯងរួចហើយ1ហិកតាកាត់កងទៅជាទូទៅតប្រហែល70ទៅ$100មួយរដូវ1ហិកតាយួនលក់ជីឲ្យចំណេញមួយសាលក់ឆ្នាំបាញ់ស្លាប់សត្វល្អិតឲ្យស៊ីមួយសាទៀតអត់មានខាតទេណាទិញស្រូវចំណេញមួយសាទៀតខ្មែរត្រែខ្លួនឯងធ្វើខ្លួនឯងមិនបាច់យួនជួលផងយួនទិញយកទាំងអស់យួនណាវាចាត់ទុកខ្មែរជាកាពះទី2របស់វាស្រួលរស់ហ្មងហើយដល់ពេលបានត្រូវទៅយួនយកទៅលក់នៅបរទេសហើយខ្មែរយើងអត់ចេះលក់ទេចាំយកទៅលក់ឲ្យយួនបងប្អូនចាណាមើលប៉ុណ្ណឹងហើយនៅតែមានប្រជាប្រដ្ឋថាអូយដឹកនាំសពថ្ងៃនោះភ្លឺស្វាងណាស់បើអត់ពីគាត់ទៅមិនដឹងស្រុកយើងទៅយ៉ាងណាទេមានតែគាត់មួយនិយាយនឹងបើកភ្នែកអស់និយាយហ្នឹងបើកភ្នែកងើបពីដេកហើយនៅខ្ញុំមើលតែមុខខ្មែរយួននិយាយនេះវាអស់ចាពេកបងប្អូនខ្មែរយើងវាអស់ចាពេកបើថាមិនកែអត្តចរិតរបស់ខ្មែរយើងទេកុំសង្ឃឹមថាស្រុកខ្មែររបស់យើងអាចដោះស្រាយបញ្ហារួចក្រោយពីយើងដឹងថានេះគឺជាបញ្ហាហើយសំខាន់ណាស់បងប្អូនត្រូវរកឲ្យឃើញទស្សនៈក្នុងការដោះស្រាយបញ្ហាហ្នឹងពួកយើងយល់ឃើញថាបញ្ហាទាំងអស់ហ្នឹងជាទស្សនៈត្រូវរៀបចំប្រព័ន្ធដឹកនាំរដ្ឋមួយគិតជាគម្រោងពីខាងក្រៅហើយណាយើងរៀបចំជាគម្រោងរួចហើយយើងធ្វើឲ្យស្អាតរួចហើយងំគ្នាសែងយកទៅដាក់ដីយើងរៀបចំជាយន្តការ8ចំណុចរួចហើយយកទៅបំពាក់ក្នុងប្រព័ន្ធដឹកនាំរដ្ឋរបស់យើងតាំងពីដើមមកបងប្អូនកកើតទឹកដីខ្មែររហូតដល់ឥឡូវខ្មែរយើងមិនដែលដឹកនាំប្រទេសតាមវិធានការទេគឺថាបកគលការទុកចិត្តទៅឲ្យអ្នកដឹកនាំឲ្យដឹកមិនដឹកទៅម្ដងនេះអត់ទេណាយើងរៀបចំវិធានការតាមមើលអ្នកតំណាងយើងគ្រប់ពេលវេលាគេហៅប្រព័ន្ធ check and balance ធ្វើឲ្យអ្នកតំណាងរស់នៅក្នុងតម្លាភាពក្រោមការតាមដានរបស់ប្រជាពលរដ្ឋដែលជាម្ចាស់ប្រទេសជាប្រចាំអត់មានទុកចិត្តអ្នកណាទេគុំថាអ្នកគ្រប់គ្រងគណៈបកប្រជាជនចង់ទុកប្រព័ន្ធប្រមូលផ្ដុំអំណាចអ្នកគ្រប់គ្រងសំរងស៊ីចង់ប្រមូលផ្ដុំអំណាចឲ្យសំស៊ីកម្មសខាដែរដឹងគាត់និយាយថាម៉េចទេណោអង្ការពីប្របាទជ័យវរ្ម័នទី7ណោអង្ការពីសម្ដេចនរោត្តមសីហនុមានប្រព័ន្ធមកពីណាដឹកនាំប្រទេសសបាយចិត្តងាប់ទៅហើយខ្ញុំមិនទាន់និយាយពីរឿងចំនួនទាំងពីរនឹងដឹកនាំសបាយមែនអត់ទេណាប៉ុន្តែឧទាហរណ៍ថាដឹកនាំទៅវាសបាយមែនទៅចុះប៉ុន្តែអត់ស្ថិរភាពទេណាបងប្អូនវាអត់ស្ថិរភាពប៉ុន្តែអ្នកដឹកនាំមួយនឹងល្អក៏រួចខ្លួនទៅអត់តែពីអ្នកដឹកនាំនឹងឆ្លងចូលដល់អ្នកដឹកនាំថ្មីមួយទៀតរស់អាសន្នមកដល់ហើយប៉ុន្តែបើបងប្អូនរៀបចំប្រព័ន្ធវិញអត់មានពីណាគិតប្រយោជន៍ផ្ទាល់ខ្លួនលូនទៅរកប្រព័ន្ធនឹងទេទីបានពួកឯងប្រព័ន្ធនឹងប្រព័ន្ធក្តៅជាប្រព័ន្ធកញ្ជ្រែងរែងសម្រាប់ជ្រើសរើសឲ្យបានអ្នកដឹកនាំដែលពិតជាមានបំណងចង់ជួយប្រទេសជាតិពិតប្រាកដមែនត្រឹមតែសម័យកាលរបស់យើងនិយាយពីប្រព័ន្ធបងប្អូនតាំងពីដើមមកគេនិយាយតែពីឆន្ទៈវាស៊ីសងលើឆន្ទៈជាអញ្ចឹងតែយើងវិញអរទេយើងរៀបចំប្រព័ន្ធយើងដាក់យន្តការ8ចំណុចរបស់យើងដើម្បីបំបែកការទទួលខុសត្រូវកាលណាបែកការទទួលខុសត្រូវបងប្អូនណាយួនបែកសបុកយួនបែកសបុកសពថ្ងៃប្រព័ន្ធហ្នឹងយួនរៀបចំយួនណាបងប្អូនរៀបចំយួនហើយដូចយើងតខ្សែភ្លើងមុននឹងយើងឡើងទៅកាន់ទីបញ្ជាការសម្រាប់ចុចកុងតាយើងត្រូវដើរតតាមកលិតតយួរបានប្រមូលបានមកដាក់ក្នុងកាប៊ីនមួយរួចហើយយើងឡើងទៅអង្គុយក្នុងកាប៊ីនចុចខ្សែភ្លើងសពថ្ងៃនេះគេតរួចហើយគេចាប់តាមប្រើប្រព័ន្ធគេតែដាក់យន្តការ8ចំណុចរបស់យើង
đốt vô hoặc min mũi tập bọc nông tim chia cả vì chẳng bùng cho linh rơ bà quan xa thầm mày quan đã bà quan ra tập ba nó không ổn nè đâu ăn chụp ấy tích đất hẹp và xây nụ từ tích đất krong và xây nụ từ đô cho đô láng tam ấy tam bà quan ra tập ba bà dùn về đây bị cho máu thở kia mỏng của bà quan ra tập ba điệp ti kia vô trời nó hay cái máy nó khóm ấp cái đây ăn thằng lớn kia điệp trong thầy hay dùn có biết mình mau như vậy thì mua dớn này vì miền Pành Hà ấy ông cho họ tha dùn nơi trong kia nắng à thời không ai thưa bà vì ăn miền Pành dây mua dớn đó nó bị thành dây mua nhạc lớn à của ấy bà quan đi điệp trong vô trời ở dớn kia mà chả phải tê chẳng mày tới ngọc số bà ổn dùn thằng ngọc số nó trong dây thằng mạch bà ổn hà dớn men trong ở biển nơi thế bằng đăng thưa mạch đôi ở lộc tsunami máu hay dớn chọt nó một năm muốn mau mà mơ khơi thằng dùn máu nó lìa tất đầy ảnh bằng đăng thưa mạch cái bao năng thoáng chứ thoáng bán bay về mà đại phi đáy chọp cột áp bán ca hay chọp cột tiền cóแต่tới tam lời dớn á bà ổn tiếp lời muối con sẽ tiếp hơi ác đó tráiปัญหาบ่dương màn thiệt dương á bà ổnแม้นทำแต่จัดรบวิทยาการของการดอกร้ายได้จีวิทยาการเกี่ยวตัวสนะได้เยอะเรายกแต่บำเพ็ญของบุคคลต่างความรัวที่วิเมียนอุปสรรคตีปีโดยท่าอุติหอบเตียยืงซองรวยท้ายยืงของแสงแต่ดักใดยืงปั้นเนยเลือดใดน้องฮะวิเมียนเตียกระจางไปเนยน้องเตี้ยละยืงไปเธอเรืออับยักน้องเจ้าเรือไอ้ชัวละผู้สอบไงนั่งเมย์ปลิงเมย์ที่เห็นสอบบอลปนกวาดท้ายละให้ยืงของดักเนี่ยยืงเตยแม่ดักชัวเลยนะอัตรองนั้นก็ได้ยำจุดตัวมวยซ้ำอย่างซีนึงกำตะขาควันใหญ่ตาตาเชี่ยน้ำเรือถัวมองยำท่าเรือบางคนสมัยนี้มาเรือบางการจราจรเป็นใจประเทศหน่อยจักเปียงนะบางคนจักจักหล่อเจ้าเลี้ยงอาบดูชายจักจักสมัยโจรบานหล่อบางคนไปจังหล่อเป็นก็ต้องกระลาเตสักกระลาจักจักเปียงจักนั่งเจ้าบานจังทำไปสำอาบจักเปียงนึงเอาวิลอ่อนจักจักเปียงยืงหล่อโจจักนั่งจักมาต่อตะครางจนวันโกนใจยืมจักประตอเตยให้ได้มันยืมเคยจังถ้ายืมแต่เรือรุรถฮาบิบาลนั่งอัดบานแต่หมองเวียตัวแต่ปัจจิเรียบมาดองติจ้ะปีปลัวยนการระบาดเกนั่งเบียบปิ้งแต่ใส่แต่โซ่ปิ้งแต่เตะไม้เกมเอายืมกันทีไว้งบก็เอายืมกันไงเราเตะยืมยิงจังพวกอัตนะปะประชังไปถ่ายยืมลุกขบาเวียเรียบเอาก้าพวกอัตนะปะประชังนะบางคนสันดานเวียสันดานอาปุเรียบพวกโยกไม้แต่ใบเจ้าแล้วสบายนั่นก็ต้องอัตนะปะประชังพวกยืมโยจะมาดอกตามระเบียบเรียงสีที่ดองใจนี่บางคนบางพวกยืมวิ่งยังบางคนกรมท้าบ้านกับไอเชิญบ้านแต่ปีไปกับไอจกเอาย้อมตึงกุ้ยตัวมุกลุกในยุครันไปคนตายทักยันอย่างยัยแต่เป็นนักขมายอันยัยเนี่ยบ้านในยวนไทยมองคนตายบางคนเมื่อตอนนั้นที่กรรมฐานแต่เรียกยัยเนี้ยจังหวะแต่ไฮบอร์เตมาเถื่อนยากระดาเหรอบางขมายอัพเตอร์เนี้ยเตบางคนหน่อยต้องใช้อัพเจนเตไอยืมยัยจังจะทายยืมลวกขมาละแม่เตบางคนไปจานาเหมือนวีอัดเมียนสกัดในประเทศนามวยจังไอบัตรตัดใดเตวีอัดเมียนสกัดในประเทศนามวยจังไอบอลเตโฟมันในขมายเตโลกในยุคนั้นมันใต้คนใต้ก็จำได้คนใต้หาไอ้บ้านยังเคยบอลเตโฟโจตัดใดขมายในขนมนุ๊กวีเมียนปัญหามวยคือจังชนะขนาดตัดฉันให้โคตรได้โดยเช่นนั้นเวียตัวตีอันเถอะจะเธอจังมันยังใจทางกันนักปักประชังนี้เตือนอยู่ใบมันซ้ำสอบตีบางคนให้ก็เป็นมันเสียงได้มันเวอร์ระเบียบเยอะนะบางคนอัดแต่เปิดระบองเยืองมันตัวเงียบหนาวท้องเธอไอ้กายมันต้องติดกรอบแล้วได้ยังจำบานบางคนบัดมือไอ้เย่ฉันนำนั่งนะตรงไปแต่กระทันก็สบายดีไงสบายยังบางคนอาจจะนายเลยตามจำเนื้อนั่งไปสบายยังตอนนั้นไอ้ผมเลือดแต่ยังบานไปปนปรางกับไอ้ปวดนั่งไถ่ทองเยืองบางคนเลือดน่ะเลือดมองเมื่อเยืองใหญ่ตาปะปอนบอสนาเถิดโดนแกโดนจกปวดนั่งไถ่โดนบนเยืองดีหรอโดนบนเยืองใช่ไหมเดี๋ยวบานไปยาวเตเรียงแต่ตอมอย่างซีก็อวดแต่ไปกับไอเฉยนี่เฮ้ก็ตามกับไอมาเพย์กับมวยอักนักปะนงเคยบานไอเต๋อปนบานแต่มาเพย์กับมวยเนี่ยซีจะหายแล้ววะวิอัดเมียนจักอัตโปลไอจะเลือดสังคมนี่เยื้องตอนบานกับไอใจของเมียนอัตโปลจะเลือดสังคมเป็นยังไงลำมอมตะบานปวนแถมกับไอที่ระบงผลปวนนั่งเนี่ยซัดเยื้องใหญ่ไอไปเจียบรถสตาร์ทเยอะปวนนั่งกายเพลิดไปยาวสมัยไอเยื้องไปตามเรานั่งบงผลมันจำเป็นเยื้องเนี่ยสนาวเตะเอาแต่อัตโปลระบองเยื้องอาจจำลองเลยรัฐบาลเอาดาวจังเจียบไปย้อนสำหรับไปเจียบรถคือเจียบแบบทบกับน้องระบองเยื้องไงសូមរងចាំស្ដាប់ការផ្សាយរបស់កម្មវិធីសំឡេងជួងសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនៅថ្ងៃស្អែកជាបន្តទៀតកម្មវិធីយើងសូមទទួលយកការទីទានពីគ្រប់មជ្ឈដ្ឋានទូទៅតាមរយៈលេខទូរស័ព្ទ012
និង22 012 53 2003 011 53 2003 ឬតាមរយៈគេហទំព័រ www.camldp.org